ធនវណ្ណាជាមួយនឹងសម្បត្តិនេះបើប្រទាំងប្រទើសគ្នាមែនទែនយុគមិញនេះធ្វើឲ្យអស់បាទសេចក្តីទុកចិត្តពីអ្នកគ្រប់គ្រងមួយចំនួនដែររួមទាំងខ្ញុំដែរបាទមើលបាទបងប្អូនខ្ញុំចង់និយាយរឿងរ៉ាវមួយទៀតដែលខ្ញុំបានទស្សនាពីដើមដល់ចប់ដែរតាក់ទងទៅនឹងធនវណ្ណានិងពេជ្រសម្បត្តិយុគមិញណាបាទមើលបាល់ផងនិងទស្សនាបដាលផងព្រោះរដូវកាលយូរ៉ូហើយបដាលក៏គូដល់ពិសេសមួយដែរគួរឲ្យតាក់ភ្នែកដែរអញ្ចឹងធនវណ្ណាជាមួយនឹងសម្បត្តិនេះបាទប្រទាំងប្រទើសគ្នាមែនទែនយុគមិញនេះធ្វើឲ្យអស់បាទសេចក្តីទុកចិត្តពីអ្នកគ្រប់គ្រងមួយចំនួនដែររួមទាំងខ្ញុំដែរបាទមើលទៅគាត់ទៅទស្សនាគឹបមើលទៅឯងថែមទឹកម្ដងថែមទឹកវាយូរនោះយូរបាទខកចុងខ້ອຍសម្រាប់ឲ្យបិទសម្បត្តិឈ្នះបាទធនវណ្ណាល្អហើយធនវណ្ណាពូកែហើយចូលចាប់ជង្គង់ឈ្នះរហូតដល់ទុំគិតិតាំងដែលបិទសម្បត្តិហ្នឹងគឺចាញ់បន្ទុកទុំគិតិប៉ុន្តែយុគមិញនេះដោយសារតែសម្បត្តិគាត់អត់ងាយឲ្យធនវណ្ណាគាត់ចាប់បានទេបាទធនវណ្ណាចាប់តែស្អិតតែ3 4នាទីតែ2នាទីបើមិនមកទឹកតែ3នាទីចាប់ដល់4នាទីមែនបាទចាប់តែ2នាទីអីឲ្យគឺរៀងពិបាករបស់ធនវណ្ណាប៉ុន្តែបិទសម្បត្តិគេដឹងថាធនវណ្ណាបកកែចាប់បិទសម្បត្តិអត់ឲ្យធនវណ្ណាចាប់បានទេកឹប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 ពឹបពឹបបាទវាយផងកែងផងបិទសម្បត្តិងាយសូវប្រើកែងម៉ាណាប៉ុន្តែយុគមិញហ្នឹងកែងផងដៃផងកែងផងដៃផងជង្គង់ខ្លះដែរអញ្ចឹងគឺបើនិយាយពីសាច់វាយនោះបិទសម្បត្តិគឺគេថាថាមានតែមជាងធនវណ្ណាហីមិនមែនថាធនវណ្ណាអន់នេះប៉ុន្តែយុគមិញនេះគឺធនវណ្ណាច្បាស់ជាបាទត្រូវច្រើនរបស់ពេជ្រសម្បត្តិមែនហើយដល់ទៅពេលប្រកាសលទ្ធផលនៅរីរីរីរែកផលិតចាស់ផលិតឡើងផលិតចាស់ផលិតឡើងមិនដូចយើងចង់ថែមទឹកចង់ថែមទឹកថែមទឹកអីបាទបើលើគោកធ្វើទៅបាត់តែពេជ្រសម្បត្តិឬក៏ធនវណ្ណាហ្នឹងគឺគេថាថាមានការអួតអាងរៀងរៀងខ្លួនគ្រូងឹកអួតដោយគ្រូទៅគុណសិស្សដែលបង្ហាញទស្សនៈដោយមិនមែនអួតទេបង្ហាញទស្សនៈដោយបាទគុណសិស្សទៅប៉ុន្តែដល់ទៅពេលសាច់វាយប៉ិនប្រកាសគឺពេជ្រសម្បត្តិគឺគាត់ដឹងថាធនវណ្ណាគាត់ប្រកែកចាប់ហើយអញ្ចឹងបើនិយាយពីមើលវីដេអូឡើងវិញមើលហើយមើលទៀតសារហើយសារទៀតអញ្ចឹងគឺសាច់ហ្នឹងគឺពេជ្រសម្បត្តិគេឈ្នះហើយដល់ទៅពេលដាក់ពិន្ទុអញ្ចេះចុះអញ្ចេះចុះបាទបូកអង់គ្លេសបូកកើតបូកលេខបូកកើតអរិយាថាចិត្តមិនដាច់មិនដាច់ថាភឹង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 ហ្មងបាទភឹងភឹងបាទអរគុណបងប្អូនខ្ញុំចូលរួមចំណែកនិយាយនេះដូចតែអ្នកគ្រប់គ្រងផ្សេងផ្សេងទៀតខមមិនយុគមិញដែរព្រោះមិនជាខុសគ្នាទេព្រោះសាច់ដែលវាយត្រូវនោះធនវណ្ណាឡើងផ្ងាក់ផ្ងាក់ហើយហើយធនវណ្ណាហ្នឹងគឺបានតែជង្គង់កាត់ខ្លះហើយនឹងចូលវាយកែងខ្លះហើយនឹងចូលទៅចាប់ជង្គង់ឯងតែបើសាច់វាយបន្ទុពេញពេញគឺពេជ្រសម្បត្តិហើយអញ្ចឹងលទ្ធផលហ្នឹងពេជ្រសម្បត្តិពិតជាត្រឹមត្រូវហើយចុងក្រោយនៅតែត្រឹមត្រូវមិនដែលទេអានេះខ្ញុំទស្សនៈរបស់ខ្ញុំឯណាបាទមិនប៉ះពាល់ទៅលើអង្គចៅក្រមហើយក៏មិនគេហៅថាមិនលូកលាន់ទៅកាន់ថាអាជីពរបស់ចៅក្រមដែរគឺគ្រាន់តែបង្ហាញទស្សនៈទេពុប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 អញ្ចឹងគឺជ័យជំនះគឺនៅតែពេជ្រសម្បត្តិដែរលេតែគ្រាន់ថាប្រទាំងប្រទឹសដល់កាត់ក្តីដល់យូរយូរទៅកាត់ក្តីអញ្ចឹងវិញយដងទៅវាអាចធ្វើឲ្យអ្នកគ្រប់គ្រងហ្នឹងគឺគាត់មិនសុបាយចិត្តនៅក្នុង page spot refresh ខ្ញុំមានបងប្អូនយើងចូលមកទាំងដល់កឈប់មើលឈប់អីចេះចុះថាគ្រប់គ្រងនៅតែគ្រប់គ្រងអញ្ចឹងប៉ុន្តែសូមឲ្យបាទញាកដាលអមែនញាកដាលហើយសូមឲ្យចៅក្រុមកាត់សេចក្តីហ្នឹងគឺដាក់បន្ទុឲ្យសក្រិតហើយខាងណាឈ្នះគឺខាងហ្នឹងជាអ្នកឈ្នះទៅបាទមិនបាច់មានអ្នកណាមកសម្រេចអីចុងក្រោយអីទៀតទេបាទគឺ
ប៉ែកទៅលើចៅក្រមនឹងឈ្នះគឺឈ្នះទៅហើយបើចៅក្រមឬក៏អញ្ញាកដាលឬក៏អីហ្នឹងក៏មានបញ្ហាគឺដាក់វិន័យទៅតាមថាបាច់ច្បាប់របស់សហព័ន្ធអីចឹងទៅបាទអរគុណបាទជម្រាបលា